ងថាចាប់ប៉ុណ្ណឹងហ្នឹងកណ្ណាក៏មានសំណួរចុងក្រោយពីគេមកព្រះអង្គទី2ថាតើធ្វើយ៉ាងណាដើម្បីឲ្យស្វាមីភរិយាស្រឡាញ់គ្នារហូតដល់ចាស់កម្មខ្នងដែរទៅអញ្ចឹងបងអញ្ចឹងស្មាតបកស្រាយសំណួរមុនចាស់ក៏តែមុននឹងឈានចូលដល់ការបកស្រាយសំណួរហ្នឹងគឺស្មាតចង់បញ្ជាក់បន្ថែមបន្តិចទៀតទៅចោះតទៅទៅនឹងការដែលបរោះមានស្ត្រីតែមានប្រពន្ធហើយទៅជួបជួននឹងស្រីដតីទៀតមានស្រីពេស្ចាអីជាដើមមិនស្មោះត្រង់ជាមួយនឹងប្រពន្ធដែលអាចថាខ្លួនមានអំណាចមានអីហ្នឹងសម័យបច្ចុប្បន្នយើងនឹងឃើញថាមានច្រើនសម័យពុទ្ធកាលក៏មានដែរសត្ថីម្នាក់ហ្នឹងគាត់មានទ្រព្យសម្បត្តិច្រើនណាបើគាត់ឃើញប្រពន្ធគេស្អាតឃើញកូនគេស្អាតគាត់មើលដបងគាត់មានបែបអាចថាមានទ្រព្យសម្បត្តិអញ្ចឹងទៅហើយមកសួរនាំអីចឹងទៅគាត់ឲ្យលុយឲ្យកាត់អីចឹងទៅឲ្យលុយឲ្យកាត់ចាយឲ្យលុយឲ្យកាត់យូរយូរទៅដល់នាងហ្នឹងក៏បានលុយបានកាត់គេឲ្យច្រើនក៏មិនដបងមិនជាស្រឡាញ់ទេតែខ្លួនឯងមានប្តីហើយដល់គេឲ្យយូរយូរទៅក៏ចាប់ដើមបាក់ចិត្តស្រឡាញ់ដល់បាក់ចិត្តស្រឡាញ់ទៅក៏ពួកនាងហ្នឹងឯងក៏ក្បត់ចិត្តប្តីហ្នឹងទៅជួបជួនជាមួយនឹងបរោះហ្នឹងហើយបរោះជាសភ័យហ្នឹងឯងគាត់មានប្រពន្ធដូចហើយនឹងគាត់ក៏ជួបគ្នារហូតមុនដបងជួបម្ដងដល់ជួបបានម្ដងអញ្ចឹងញ៉ាំម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដល់ពេលអស់អាយុជីវិតទៅណាអស់អាយុជីវិតទៅទោសនៃការប្រព្រឹត្តខុសនេះដែរដែលយើងមិនត្រេកអរនឹងប្រពន្ធខ្លួនទៅជួបជួននឹងស្រីពេស្ចាដតីដតីហ្នឹងលួចលាក់ជាមួយកូនប្រពន្ធគេដតីដតីហ្នឹងដល់ពេលគាត់អស់អាយុជីវិតទៅបាបកម្មនឹងទៅធ្លាក់នៅក្នុងនរៈអស់កាលយូរអង្វែងដល់តងើបអំពីឋាននរៈនឹងវិញមកកើតជាមនុស្សខ្ទើយ500ជាតិបងកើតជាមនុស្សខ្ទើយ500ជាតិអានឹងនិយាយអំពីទោសនៃការប្រព្រឹត្តកន្លងមិនត្រេកអរនឹងប្រពន្ធខ្លួនទៅជួបជួននឹងស្រីដតីស្រីពេស្ចាដែលដែលជាស្ត្រីដតីនៅខាងក្រៅមិនមែនជាភរិយារបស់ខ្លួនឯងហ្នឹងនឹងថ្មភាពចង់បន្ថែមប៉ុណ្ណឹងបន្តិចដើម្បីឲ្យយើងឃើញថាទោះនេះមិនមែនត្រឹមតែមាននៅក្នុងច្បាប់រដ្ឋទេច្បាប់ព្រះពុទ្ធសាសនាក៏មានផងដែរហើយដើម្បីឲ្យភរិយាដើម្បីឲ្យបុរសគ្រប់រូបមានចិត្តស្មោះស្ម័គ្រចំពោះភរិយាដើម្បីឲ្យភរិយាគ្រប់រូបមានភក្តីភាពស្មោះត្រង់នឹងគ្នាទៅវិញចំពោះស្វាមីស្មោះត្រង់ចំពោះភរិយានោះគឺអាត្មាភាពលើកឡើងភរិយាចាំឲ្យព្រះអង្គរស្មីបកស្រាយថាតើទុននទីស្វាមីមានអីខ្លះដើម្បីឲ្យភរិយាស្រឡាញ់ស្មោះស្ម័គ្រនោះហើយនឹងភរិយាមានអីអាហ្នឹងថាបកអាត្មាភាពបកស្រាយតទៅទៅនឹងតើភរិយាត្រូវធ្វើខ្លួនដូចម្តេចដើម្បីឲ្យស្វាមីឯងស្មោះត្រង់ស្រឡាញ់រហូតដល់ថ្ងៃអបសានមកចង់ចូលរួមបកស្រាយសង្ខេបទៅថាទុននទីរបស់ប្រពន្ធមាន5យ៉ាងទុននទីរបស់ប្រពន្ធមាន5យ៉ាងធរដែលចងចិត្តស្វាមីរបស់ខ្លួនកំឲ្យទៅជួបជួនជាមួយនឹងស្ត្រីដតីទៀតបាននោះសង្ខេបខ្លីលើកដោយសេចក្តីអបយងទៅតាមពេលវេលាគឺថាទី1គឺប្រើពាក្យសម្ដីផ្អែមល្ហែមប្រើពាក្យសម្ដីផ្អែមល្ហែមទី2ស្មោះត្រង់មកត្រង់ចំពោះស្វាមីណាទី3យកចិត្តធរៈមានន័យថាយល់ទុកស្វាមីយល់ទុកស្វាមីណាក៏ហើយទី3គឺថាស្រឡាញ់ញាតទាំងសងខាងស្រឡាញ់ស្វាមីនោះមិនស្រឡាញ់តែចំពោះស្វាមីញាតរបស់ស្វាមីនឹងក៏ស្រឡាញ់ដែរណាហើយ
មានអធិស្ឋានល្អដល់គ្នានឹងគ្នាទៅវិញទៅមកយោគយល់គ្នាទៅវិញទៅមកបំពេញទុននទីជាប្រពន្ធល្អកុំនាំភ្លើងក្នុងចេញទៅក្រៅកុំនាំភ្លើងក្រៅចូលមកក្នុងបើមិនន័យថារឿងក្នុងគ្រួសារយើងនឹងចេះដោះស្រាយគ្នាឯងទៅកុំតែជៀកសពេកបើយើងជាប្រពន្ធនឹងជួងកាគេតន់តែឈរលេងគេចង់បបាច់បបាក់យើងស្វាមីភរិយានឹងគេញុះញង់ឲ្យយើងឆ្លោះគ្នាបាច់បាក់សាមគ្គីគ្នាក៏មានដែរអញ្ចឹងសរុបសេចក្តីមកវិញដើម្បីឲ្យស្វាមីស្រឡាញ់ភរិយាស្មោះត្រង់នោះភរិយាតោងមានភក្តីភាពចំពោះស្វាមីមានអធិស្ស្រ័យល្អចំពោះស្វាមីស្មោះត្រង់ចំពោះស្វាមី3 4កត្តានឹង3 4ចំណុចនឹងឯងធ្វើឲ្យស្វាមីស្រឡាញ់ភរិយានឹងអស់មួយជីវិតរបស់អវសានណាអរគុណគុំចាតែក៏សូមនិមន្តគុំចាអង្គរស្មីបន្តនៅទូរទស្សន៍ដែរជាស្វាមីដ៏ល្អចំពោះស្វាមីដែលល្អនៅក្នុងពធដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងមាន5យ៉ាងដែរចា៎ទី1គឺរាប់អានដឹកមុខឆាក់ថាជាភរិយាពេលទៅណាអីហ្នឹងថានេះជាប្រពន្ធរបស់ខ្ញុំប្រពន្ធរបស់ខ្ញុំល្អណាស់ណាតែងតែជួយការងារនៅក្នុងកិច្ចការងារអីដូចជាពេលបបាអីនាងតែងតែជួយខ្ញុំគេជួយខ្ញុំប្រពន្ធខ្ញុំល្អណាស់ដល់ពេលយើងនិយាយប្រាប់ទៅគេទៅប្រពន្ធវារៀនសប្បាយចិត្តមានកម្លាំងណាចឹងដល់ទី2ដំណើរងាយភរិយាអត់មើងងាយទេយើងត្រូវស្រឡាញ់ទោះបីជានាងនឹងក្រក៏ដោយយើងត្រូវតែប្រសើរគាត់មិនមើងងាយនឹងបើអាចថានាងអាចអាក្រក់អញមិនចុកចិត្តទេកន្លែងហ្នឹងក៏គួរហាមដែរណាមិនមើងងាយគឺគោរពស្រឡាញ់រាប់អានអញ្ចឹងណាហើយប្រការទី3មិនប្រព្រឹត្តកន្លងចិត្តគឺមិនក្បត់ចិត្តទៅលើភរិយាទេបោកចិត្តដោយថាថ្ងៃហ្នឹងបងទៅក្រៅបងអត់មានស្រីផ្សេងទេអញ្ចឹងណាដល់ទៅពេលអញ្ចឹងទៅមានស្រីផ្សេងឯណាណាស្គយអាហ្នឹងក្បត់ចិត្តភរិយាបើសិនជានិយាយពីឧបាសកអីថាខ្ញុំកណាយកព្រះអង្គជាទីពឹងទីរលឹកចាប់តាំងពីថ្ងៃនេះទៅស្រាប់ទៅបួងសួងអរុធរៈទេវតាអីក្បត់ព្រះអង្គដែរអញ្ចឹងប្តីក៏មិនគួរនឹងក្បត់ចិត្តភរិយាដែរកន្លែងហ្នឹងណាប្រការទី3ហើយប្រការទី4បកលភរិយាជាធំនៅក្នុងផ្ទះឲ្យទៅភរិយាហ្នឹងណាដូចជាកិច្ចការងារនៅក្នុងផ្ទះឲ្យកាន់លុយឲ្យភរិយាកាន់ដែរណាបើសិនជាប្តីកាន់ខ្លួនឯងយកទៅចាយអីផ្សេងផ្សេងប្រពន្ធដឹងគិតមិនដែរអញ្ចឹងឲ្យប្រពន្ធកាន់លុយអីចឹងទៅណាភរិយាធំកិច្ចការងារនៅក្នុងផ្ទះអីក៏មកដល់ការងារធ្វើអីតិចតួចឆេទៅប្រពន្ធឲ្យអាហ្នឹងអត់ល្អទេអញ្ចឹងណាហើយដល់ប្រការទី5ឲ្យគ្រឿងតែងខ្លួនហើយទៅឲ្យគ្រឿងតែងខ្លួនឲ្យមិនពេលដែលយើងបើកប្រាក់ខែមកទិញជៀនឲ្យទៅណានេះគេទៀតទិញកៅអៅឲ្យទៅផ្សារទៅអីទៅទិញជាមួយគ្នានឹងទៅកន្លែងហ្នឹងគឺជាទុននីតិសម្រាប់តែយើងឲ្យប្រពន្ធហ្នឹងគ្នាសប្បាយឲ្យគ្នាតាំងនៅជាមួយគ្នាបានសេចក្តីសុខដល់គ្នានឹងគ្នាសម្រាប់ជាស្វាមីគណៈកម្មាធិការពុទ្ធសាសនាដើម្បីយុវជននិងសង្គមក៏គេមកដល់ទីបញ្ចប់ហើយដូច្នេះគណៈក៏សូមនិមន្តគុំចិត្តទៅពីព្រះអង្គធ្វើការសង្ខេបនៅគាថាទី9តគំចាចំពោះគាថាទី9ហ្នឹងគឺផ្ដោតសំខាន់ទៅលើបរិសុទ្ធត្រីបរិសុទ្ធដែលមានសេចក្តីលួចលាក់ទៅលើប្រពន្ធកូនអ្នកដតីហើយចំណែកឯស្ត្រីវិញសម្រាប់មានប្តីហើយទៅលួចលាក់មានបរិសុទ្ធខាងក្រៅកន្លែងហ្នឹងគួរញាតិញោមសាសនាសិទ្ធិឧបាសកឧបាសិកាយើងស្វែងយល់ទាំងអស់គ្នាព្រោះថាកន្លែងហ្នឹងបើយើងប្រព្រឹត្តធ្វើនៅអំពើខុសទៅលើប្តីប្រពន្ធតើមានខាងក្រៅទៅ
យើងខាតបង់នៅពេលវេលាជាពិសេសហ្នឹងយើងលុយទៅឲ្យគេហ្នឹងខាតបង់លុយខាតបង់ពេលវេលាខាតបង់នៅសុភមង្គលដែលយើងអត់បានផ្ដល់សេចក្តីសុខឲ្យប្រពន្ធកូននៅក្នុងផ្ទះទេអញ្ចឹងណាអញ្ចឹងយើងគួរតែបង្វែរមកស្រឡាញ់ប្រពន្ធយើងស្មោះស្ម័គ្រអីជាមួយគ្នាអីអញ្ចឹងទៅស្រឡាញ់កូនស្រឡាញ់ប្រពន្ធមិនមានអ្នកដទៃអីទេតែរស់នៅជាមួយគ្នាហ្នឹងស្មោះស្ម័គ្រនឹងគ្នាទៅមិនដល់នៅសេចក្តីវិនិច្ឆ័យនៅក្នុងប្រាថ្នាអវសោទី9ហ្នឹងអរគុណគុណចាគុណចាមានពេលមកទីសង្កសិកាសូមអរគុណចំពោះបងស្រីដែលបានដាក់ជាសំណួរក៏ដូចជាបានឲ្យអាភិបាលឱកាសសង្ខេបនៅក្នុងសេចក្តីនៃព្រះធម៌តទៅនឹងបរាភវសូត្រទី9នេះអញ្ចឹងអាភិបសង្ខេបដោយខ្លីនៅក្នុងបរាភវសូត្រទី9ហ្នឹងតទៅទៅនឹងបុរសទី1បុរសត្រូវមានភាពស្មោះត្រង់ចំពោះនឹងភរិយាទី2និយាយអំពីស្ត្រីត្រូវមានចិត្តស្មោះត្រង់ចំពោះស្វាមីណាមានតែ2ចំណុចនឹងទេបើដើម្បីជៀសវាងកុំឲ្យអំពើហិង្សាក្នុងគ្រួសារកើតឡើងក្តីដើម្បីកុំឲ្យបែកបាក់ក្រុមគ្រួសារយើងឃើញហើយសម័យបច្ចុប្បន្នរឿងកើតឡើងជាច្រើនដោយសារតែភាពមិនស្មោះត្រង់មានការលោតទឹកសម្លាប់ខ្លួនលេបថ្នាំសម្លាប់ខ្លួនចងកជះទឹកអាស៊ីតអីហ្នឹងជាដើមដោយសារតែមានភាពមិនស្មោះត្រង់ដើម្បីជៀសវាងនៅសេចក្តីវិនាសសេចក្តីអន្តរាយដល់ខ្លួនឯងដល់អ្នកដទៃដល់សង្គមគ្រួសារដល់សង្គមជាតិទាំងមូលដើម្បីខ្លាយខ្លួនជាប្រជាពលរដ្ឋល្អពុទ្ធបរិស័ទប្រុសស្រីទាំងអស់ប្រជាពលរដ្ឋទូទៅទាំងអស់គួរជៀសវាងនៅអំពើអបាយមុខគ្រប់បែបយ៉ាងជាពិសេសត្រូវស្មោះត្រង់ស្វាមីមួយភរិយាមួយនឹងទៅគ្រួសារមានសុភមង្គលមានសេចក្តីសុខកំពុងតាមដានទស្សនានៅកម្មវិធីពុទ្ធសាសនាដើម្បីយុវជននិងសង្គមកម្មវិធីរបស់យើងក៏ឈានមកដល់ទីបញ្ចប់ហើយហើយខ្ញុំករណាក៏សូមអរគុណទៅដល់ព្រមចិត្តទាំងពីរព្រះអង្គដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃសម្ដែងនៅព្រះធម៌ទេសនាដ៏ល្អល្អសម្រាប់កម្មជាពិសេសខ្ញុំក៏សូមអរគុណនិងអរគុណដល់លោកគ្រូសាស្ត្រាចារ្យនិងមិត្តសិស្សទាំងអស់ដែលតែងតែចំណាយពេលវេលាក្នុងការតាមដានទស្សនានៅកម្មវិធីព្រះធម៌នេះផ្ទាល់តែម្ដងហើយបើសិនបានមិត្តសិស្សមាននៅសំណួរក៏ដូចជាចំណងឬមតិរិះគន់ដើម្បីស្ថាបនានៃកម្មវិធីនេះផ្ទាល់មិត្តសិស្សក៏អាចសរសេរក៏ដូចជាខមមិននៅខាងក្រោមវីដេអូនេះផ្ទាល់ក្រុមការងាររបស់យើងនឹងធ្វើការបកស្រាយនៅសំណួររបស់ប្រិយមិត្តនៅក្នុងសប្ដាហ៍ក្រោយទៀតកម្មវិធីព្រះពុទ្ធសាសនាដើម្បីយុវជនឈានមកដល់ទីបញ្ចប់ហើយក៏សូមសន្យាជួបគ្នានាសប្តាហ៍ក្រោយសូមអរគុណ